បសុងគ្រប់នឹងជំរាបសួរតរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងគណៈពេលនេះដែរខ្ញុំបានលើកយកនូវអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តមានចំណងជើងថាអាយ៉ាកាក់កបខ្លាំងក្រោយលែងលះស្វាមីអ្នកនាងលើប្រិយាមានហាងឆេងខាងសំអាងការខ្លាំងតែម្ដងតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញអ្នកនាងលើប្រិយាដែលជាតារា Facebook និងជាអ្នកលក់អនឡាញដ៏ល្បីឈ្មោះហើយអ្នកនាងក៏ទៅតែបារៀបការសាងគ្រួសារនិងទទួលបានចំណងដៃកូនដ៏គួរឲ្យស្រឡាញ់ម្នាក់ផងដែរដែលឡែកក្រោយពេលរៀបការមិនទាន់បានប៉ុន្មានខែផងស្រាប់តែពេលនេះលេចធ្លាយដំណឹងថាអ្នកនាងនិងស្វាមីបានចែកផ្លូវគ្នាបាត់ទៅហើយខណៈអ្នកនាងបានឡាយវីដេអូបង្ហាញអារម្មណ៍យ៉ាងក្តុកក្តួលធ្វើឲ្យអ្នកទស្សនាឃើញហើយសឹងតែស្រក់ទឹកភ្នែកតាមទៀតផងក្នុងនោះដែរក្រោយពេលឃើញបែបនេះមហាជននិងបណ្ដាជាអ្នកគាំទ្រជាច្រើនរបស់អ្នកនាងលើប្រិយាបាននាំគ្នាបង្ហាញអារម្មណ៍ក្តុកក្តួលនិងអាណិតដល់អ្នកនាងនិងកូនហើយថែមទាំងបានផ្ដល់កម្លាំងចិត្តឲ្យអ្នកនាងរឹងមាំស៊ូឡើងបាទថែមទៀតដែលឡាយថ្មីថ្មីនេះអ្នកនាងលើប្រិយាមានហាងឆេងខ្ពស់បាទមានការថតសម្អាងការជាច្រើនបាទហើយនាងទៅថតផងដែរធ្វើឲ្យអ្នកគ្រប់ត្រនាងសរសើរនាងមិនដាច់ពីមាត់ក្រោយបាទការងាររវល់យ៉ាងណាក៏នៅតែឆ្លៀតពេលទៅថតដែរបើអញ្ចឹងសម្រាប់អត្ថបទព្រមមានតែតងទៅនឹងអ្នកនាងលើប្រិយាក៏មានតែប៉ុណ្្នឹងបាទសូមអរគុណសូមគោរពលា